សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំចង់តេស្តតាក់ទងនឹង Vivo X200 Ultra ដែលពេលយប់ឲ្យបងប្អូនមើលអញ្ចឹងដោយសារតែមានវីដេអូបងបងយើងភាគច្រើនគាត់ពេលខ្លះគាត់ថតពេលល្ងិតឈឹងហើយគាត់ថតច្បាស់តែអញ្ចឹងតើ Vivo ហ្នឹងអាចថតច្បាស់មែនអត់អញ្ចឹងដំបូងឡើយយើងបិទភ្លើងសិនមកឥឡូវភ្លឺបិទមកអាងឹតឈឹងតែម្ដងបើមើលពីមុខខ្ញុំដោយសារតែខាងមុខនេះវាមានភ្លើងជះមកតិចតិចអាចមើលឃើញតិចតួចអញ្ចឹងមុខយើងអាចឃើញតិចតួចហើយនេះបើសិនជាត្រឡប់ទៅក្រោយវិញគឺរូបភាពគឺមានតែប៉ុណ្្នឹងទេអញ្ចឹងយើងយកទូរស័ព្ទយើងមកយើងសាកកាមេរ៉ាសិនបើកាមេរ៉ាមកកាមេរ៉ាទូរស័ព្ទរបស់យើងក៏មើលអត់ឃើញដែរតែគ្រាន់ឃើញមួយជុំដែលអាចមើលឃើញបានមួយជុំវាអត់ខ្លាំងទេអញ្ចឹងយើងសាកថតមើលឃើញប៉ុណ្ណឹងតែបើថាមែនតើនេះអត់ឃើញទេអញ្ចឹងយើងដាក់ទូរស័ព្ទយើងមកគឺខ្ញុំជឿជាក់លើ Vivo មួយគ្រាន់ថា optimize របស់វាគឺខ្លាំងនេះថានេះដោយបងប្អូនឃើញអញ្ចឹងនៅក្រៅគឺអត់ឃើញសោះហ្មងងឹតឈឹងប៉ុន្តែនៅក្នុង Vivo គឺឃើញច្បាស់ប៉ុន្តែมันច្បាស់ដូចក្នុងវីដេអូដែលខ្ញុំថតឲ្យបងប្អូនទេតែគ្រាន់នៅខាងក្រៅច្បាស់យើងអាចមើលដឹងថាប្រភេទប្រអប់ហ្នឹងជាប្រអប់អីគេដែរមើលតោះមកថតម្ដងទៀតពេលខ្លះដៃយើងអត់នឹងក៏វាថតអត់បានដែរអញ្ចឹងឥឡូវមើលឃើញតិចតួចប៉ុន្តែខាងក្រៅអត់ឃើញទេអញ្ចឹងតោះយើងមកមើលម្ដងទៀតនេះបងប្អូនអរគ្នាយើងអាចមើល model ឃើញ model ទូរស័ព្ទដូចប្រអប់អេក្រង់របស់ខ្ញុំអញ្ចឹងមាន A31 មាន A51 A50 មើលឃើញប៉ុន្តែនៅខាងក្រៅគឺមែនតែនគឺអាងឹតឈឹងដូចបែបហ្នឹងឯងមកនេះអញ្ចឹងសាកមកថតតើតងផ្លាកនេះវិញផ្លាកនេះបើសិនជាយើងសាកបើកផ្លាស់សិនមកនេះនេះបងប្អូនយើងបើកផ្លាស់ប៉ុណ្ណឹងតែបើយើងបិទផ្លាស់បិទផ្លាស់បិទទាំងអស់មកអូនេះអាងឹតឈឹងបងប្អូនអរគ្នាភ្លឺគឺភ្លឺតិចមែនតែនឃើញបងប្អូនឃើញហ្នឹងភ្លឺតិចមែនតែនអញ្ចឹងយើងសាកមកមួយទៀតមើលសាកថតមើលមើលឃើញអត់គ្រាន់តែយើងដាក់មកគឺច្បាស់មែនតែនហ្មងឃើញនេះយើងមើលពេលដែលថតគឺរូបភាពវាគឺច្បាស់មែនតែនបងប្អូនអរគ្នាយើងអាចមកមើលដឹងថាកន្លែងហ្នឹងមានអីគេពេលខ្លះដោយសារមិញដូចជាដោយសារតែវាចេញជាមួយនឹងកាមេរ៉ាសុវត្ថិភាពរបស់យើងអញ្ចឹងពេលខ្លះវាចាំងគ្នាអញ្ចឹងសាកបិទមើលកាមេរ៉ាសុវត្ថិភាពសិនមើលឃើញមើលឃើញតែគាត់វាកង់ជាមួយកាមេរ៉ាសុវត្ថិភាពខ្ញុំអត់ច្បាស់ថាតាក់ទងពីរូបភាពហ្នឹងតើវាយករូបភាពតាក់ទងពីវាមានន័យថាវា sensor វាគឺប្រើជាមួយនឹងកាមេរ៉ាសុវត្ថិភាពឬក៏អត់ច្បាស់ដែរព្រោះដោយសារតាតាក់ទងពេលដែលយើងថតប្រជ្រះជាមួយកាមេរ៉ាសុវត្ថិភាពគឺវាកង់ពលឺមួយកាមេរ៉ាសុវត្ថិភាពមែនតើអញ្ចឹងខ្ញុំគិតថាតាក់ទងនឹងការរូបភាពដែលវាធ្វើឲ្យវាភ្លឺបានហ្នឹងវាប្រើដោយកាមេរ៉ាសុវត្ថិភាពយើងដែរដែលពេលដែលយើងទុកពេលដែលយប់ងឹតឈឹងឃើញកាមេរ៉ាសុវត្ថិភាពយើងក៏ឃើញដូចគ្នាអញ្ចឹងប្រហែលជាមូលហេតុហ្នឹងតែគ្រាន់តែតាក់ទងនឹងការច្បាស់លាស់ក៏ខ្ញុំអត់សូវច្បាស់ដែរតែគ្រាន់តែបានត្រឹមតាសរសើរវាថាពេលខ្លះងឹតឈឹងយើងអាចថតមើលបានតែគ្រាន់តដៃយើងនឹងដែរបើសិននឹងអង្គើចុះអង្គើឡើងក៏វាចាប់អត់បានដូចគ្នាអរគុណច្រើនបាយបាយ។